្បត្តិរបស់ភាសាកាឡាក្រមឿងថងនេះឯងបាទមឿងថងនេះកាឡាផ្ដូអាប់ដូបាទកាឡាផ្ដូបាទដើរចូលមុខបាទបាទមិនបាទគេគឺគាត់តែគេបាក់ធុនមិនដិតបាទចាំមើលទៅយ៉ាងណាyou
មានកីឡាករមង្គលភាពហើយកីឡាករមង្គលភាពមើលផងលោកកញ្ញាកីឡាករតែឈប់